ខេមរៈស្រីមុនឧបត្ថម្ភបុរសម្ចាស់គំនូរក្នុងចំអេចំនួន1លានរៀលយកទៅមើលជំងឺម្ដាយដារ៉ាល្បីជួមុខនៅក្នុងប្រទេសកម្ពុជាអង្គញាខេមរៈស្រីមុនបានជួយឧបត្ថម្ភបុរសម្នាក់ដែលប្រកាសលក់រូបគំនូរនៅក្នុងចំអេចំនួន1លានរៀលសម្រាប់យកទៅមើលជំងឺម្ដាយដែលកំពុងសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យការជួយឧបត្ថម្ភរបស់ម្ចាស់បុតចម្រៀងក្រមុំគ្រប់ខេត្តមួយណាក៏ជារបស់គេនេះគឺបន្ទាប់ពីលោកអុកញ៉ាមានបំណងទិញរូបគំនូរលោកតាស៊ីនស៊ីសមុទ្រដែលគូរនៅក្នុងចង្អេរប៉ុន្តែរូបគំនូរមួយនោះត្រូវបានគេទិញយកបាត់ហើយបុរសដែលជាអ្នកលក់ក៏យករូបគំនូរប្អូនស្រីពៅរបស់លោកអុកញ៉ាគឺកញ្ញាខេមរៈស្រីពៅមកប្រគល់ជូនដោយមិនគិតថ្លៃទង្វើនេះបានអង្រួនចិត្តលោកអុកញ៉ាឲ្យរំភើបកាន់តែអន្តស្រឡាញ់ទើបសម្រាប់ជួយឧបត្ថម្ភថវិកាចំនួន1លានរៀលទុកសម្រាប់ធ្វើសាហ៊ុយនិងសម្រាប់ព្យាបាលជំងឺម្ដាយលើកឡើងនៅលើបណ្ដាញសង្គមផ្ទាល់ខ្លួននៅល្ងាចថ្ងៃទី10ខែមេសាឆ្នាំ2024អង្គញាខេមរៈស្រីមុនបានលើកឡើងថាដំបូងខ្ញុំថាចង់ជួយទិញគំនូររបស់បងប្រុសដើម្បីឲ្យបងមានថវិកាខ្លះព្យាបាលអ៊ំស្រីតែគំនូរនោះត្រូវបានគេទិញហើយបងបានយកគំនូររូបប្អូនស្រីជាទីស្រឡាញ់របស់ខ្ញុំខេមរៈស្រីពៅមកជូនខ្ញុំដោយមិនគិតថ្លៃខ្ញុំពិតជារំភើបចិត្តខ្លាំងណាស់ខ្ញុំសូមអរគុណច្រើនបងម្ចាស់បុតខលមីប៉ាប៉ាបានបន្តទៀតថាខ្ញុំបានជូនថវិកាគាត់1លានរៀលសម្រាប់ធ្វើសាហ៊ុយនិងសម្រាប់ព្យាបាលអ៊ំស្រីខ្លះគូបញ្ជាក់ថានៅថ្ងៃទី7ខែមេសាឆ្នាំ2024ក្រោយពីឃើញបុរសម្នាក់បានផុសលក់រូបគំនូរនៅក្នុងចង្អេរដើម្បីយកប្រាក់ទៅព្យាបាលជំងឺម្ដាយអង្គញាខេមរៈស្រីមុនបានប្រកាសទិញគំនូរនោះភ្លាមៗប៉ុន្តែមានគេទិញមុនបាត់